con sắt lốp này nè chạy ấy chúa sẽ lá chúa chạy chạy nó chạy liếp nó chạy chiết con sắt vót ó con sắt lốp con sắt vót này con sắt nơi vót bán này nó mà điên thoa này điên thoa trong bú này ai không phẳng mấy phía xa này hướng thoa này hướng hướng tinh thoa này thoa cái là tình thôi là sau đây sốt nó đi ba này mà sốt đi đến chụp mấy đến đi kì sanh sát ta vị hà tam pa sốt tia sa sốt tia ta xảy chai liết trăm này mới sốt mới sốt to này họ môi pi bày sốt mới អតាបាអតាបាអតាបាសុទ្ធាសាសុទ្ធាសៃអូអុយចេះថយទៀតទេចៃលៀបធំមិញថយសុទ្ធលឺលឺណែអូយំមកក្រអត់ទៅចឹងមើលណែដីចាក់ខ្ញុំសាងមួយមើលលឺលឺដែលជាខ្ញុំចង់សូមអស់សូមអង្គដល់កាយវាចាខ្ញុំសូមសូមវាដល់ពីតោខាចរណាតនាគូគឺនៅពីនគ្រប់ជាងគ្រប់ជាងសូមអស់ខ្ញុំឃ្លានពីសាននឹងជាងកំណត់ខ្ញុំកាកំណត់ខ្ញុំវាអ្នកពោជិះពីនដល់ខាងក្រោយត្រាសូមជួយអ្នកពោចាំពួរទៅដល់អ្នកដាបៃដាគង់ប្រុសពជាវាចាកងវាតៃកាប្រាំពីសណ្ដានជីដងជីតាជួននៅក្ដីណាលោកម្ចាស់ចៃដានសំជួនអ្នកបើកោសតកណ្ដាលសំសំសែនសានដល់ខាងផាត់ទុកដល់ឋានផាត់ទុកអីយាយ៉ាងកេងណែមកមកកាយយេមកកាយយេណាវាចាមកអត់ចាំទេវាទេវាកូនសាណវេតាយងកាពេលោកាមយេសាតាទីវន្តាហារហេតុកាមនុញ្ញាហូចនាកាពេលពន្តនងចេតាសាទេចិត្តប៉ុណ្ណឹងណាចៃទៀតទេវាថ្ងៃហ៊ានថយគេមហាមេសោទេចេះសោដតអត់តោះមហាមេតេសោតមេតេសាតាំងរតនាយយាកាន្ទិយានាដេយងតថាឆេចង្កាងអង្គុលិមៀឡាញ់ចតេសាបាឡាញ់ចសតតមង្អាថាវិសតពុជាងកាងចបរតាំងអតមេកលាងសៃយថៃទាំងឯកាទាសមេទាសមេទេវតាំងមៀវិចាញ់ចសខាញ់ចអីសិកេលិកេរិមណន្តេមោកលាណាញ់ចចានទាំងចកសបមូរបរតាំងសរិយ័ងជាតាំងជេវ
ចន់តន់តាំងវត្តជាតិតាំងរាវរាងចវរតាំងនិសេរសាចលោកានាំងយាអតនោចហេតាយាអតនោយាហេតាយាអតនោសាវកាសាវកាសង្ឃមេតាពេតវរោបរលោកានគន់ថាអភិសាសនេអភិសាសនេអវេរិយហោទនវេតាហោចនាធោខាអង្គអភិយាបាជាហោទនេជាអតិទេជាយុកាហោទរោគេអតិសាបតៃសម័យចោទសខៃអតានាំបរិអរន្តិមេភៀមេភេតុភេកេនីមិយាតេមតាសាឡោយតាបនទុលសាយកាអវេរិយអន្តសវិតាអន្តនាតោកាអន្តអភិយបាជាអន្តនិជាអន្តទីជាយុកាអន្តរុគាអន្តសបាតយសមេចន្ទសខៃអតានាំបរារន្តិមេរិយជានុជារិយទេវាទេវាធិបតីទេវាធិបតីសពុទ្ធតិរិយសអមច្ចាសអមច្ចាសរិយចបរិវារិយសរិយចបរិវារិយសសេណាបតីសសេណាបតីសបលពីសបសបលពីសតិយសតិយសៃហាទហាហាទេអសកូនមហងសាតិយោសាតិយោខៃអតានាំបរិហរន្តិមេមិញស្មੰងញាស្មੰងគៀមមេវាគៀមមេវានិកមេវាអនិកតៃវារញ្ញេវារញ្ញេវាសាបិសាបិសាតាវេរាហោទសកិតាធនតោកាតអភិបាជាអន្តនិជាហោទតិជាយុកាហោទរោគាហោទសបតៃហេសមៃចន្ទសខៃអតាណាំបរារន្តិមេមនុស្សាមនុស្សាចរតន្តិវញ្ញចរតន្តិវញ្ញចអដ្ឋៃវាចអដ្ឋៃវាបុរិបុរិសាវាកុមាររោកុមាររោវាកុមាររោវាកុមារីវាជេចវុធាវុធាយេចពាលាយេចតហារាយេចពាលាយេចពាលាយេចពលិតាអដ្ឋាជេអដ្ឋាជេវិតលតិយសាពេសាពេសាតាអវេរិយអតិសកិតាអន្តនតោកាអតអភិបាជាអន្តនិជាអន្តតិជាយកាអន្តរុគេអន្តសបតៃសមេចន្ទសកៃអតានាំបរិអរន្តិមេដេនអរអាយ៉ាងសូរិយោចាអាយ៉ាងសូរិយោចាអាយ៉ាងចាអាយ៉ាងចានតូកោវិរណោចានីយកូចាធាចាចាភីរទ្វាជូចាធាធាជូចាសុបានណោចាសុបានណោសហបតីចាសហបតីទេវីមហតិកាទេវីមហតិកាមហាទេវីចសាពេសាបាពេសាតាអវេរិយទុសកិតាអន្តនតោកាអភិយាបាជាអេឆ្លង
ចាតមហាចាតមហានេតិកាទេវៈតាវតឹងតាវតឹងសាទេវៈយាមិយមិយទេវៈនិកម្មតុសតាតុសតាទេវៈនមមិយនមមិយទេអ្នករតីនមមិយអ្នករតីទេវៈយាយាយាវៈយាយាវក្រាមមលោកាមលោកានេះទៀតទៅចេះតែប៉ុណ្្នឹងឯងរៀនទៅសាខ្រោយបានទៅមុខទៀតឯងបានបានច្បាស់ណាអាហ្នឹងមិនដំបូងផ្សំសិនឯងហឹមអីគេពីហូទៀតមើលសាកមើលទៀងសាហាសម្ណភីនិមវិតាសាវុធនតាំងព្រីមេខលាំងឧទិតាខូរសសេណាមេរាំងទៀនយាតិទោមវិទិនយាចិតាវាមុនន្តោដន្តេចសាភវតតេចយមេកាលានិមយារិយតរេកាមេភិយុតគិតសាបរតតាំងខូរាំបណ្ណាលវេកមេធម្មតាតយាខាងកាន់តេសតនកវិធិនិយចិតវាមុនន្តោតន្តេចសាភវតតេចយមេកាលាគិត2ហ្នឹងអូខ្វាយច្បាស់ជាងគេមកមកធំមករៀនមកថ្វាយច្បាស់ជាងគេអានឹងមើលថ្វាយគេដាក់សូត្របានទៅរੂសាក់គេអីច្បាស់ហេណាអើមើលសាក់មើលសាក់សាក់គេកាមេជារូបេគិរិសការតដេចានតឡខែវិលានទេបេរាទេចកិមេតរវេមេគិហនេគិហវោធំមេខេតេភូមិយាយាយន្តទេវាចលថលវិសមេយាកខោនថោបនីគិតាតន្តាសន្តិគេយាមុរវរវេចនាំសោធមូវេសនាតតវមេសវនកាលោអយាមតវន្តាធម្មាសវនកាលោអយាមតវន្តាធម្មាសវនកាលោអយាមភិតវន្តាអឺច្រើនអញ្ចឹងសំផលនៃចិត្តឯងចេះដែរសំផលដែលចិត្តណៃរាថាក្នុងបណ្ឌិតណត្រៃនូវផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់អីទៀតទៀនអាយទាយុអីចេះដែរទៀនអាយទាយុទិយាការអត់តាន់ចេះណែហើយអីអូស្មានចូលចូលបាហៀមួយលោកអត់ចូលស្វែងគុំមួយលោកអត់ចូលដែរអីចេះថយអីថយអង្គមចេះថយខ្លះហើយអ៊ីមេចេះនៅអ៊ីមេហេតិបាធុបាចេះនៅចេះមើលសាកមើលមើលអ៊ីមេហេតិបាធុបាទេសាបងប្អូនគ្នាអូពោធិ៍ធម្មសា
មេត្តាហ្នឹងហើយប៉ុណ្ណឹងណាអឺដល់ទៅថ្លែងគុំមួយលុយណាតាមមកតើបានទេប៉ុណ្ណឹងអឺទៅយូរវែងចុះ